ទេសរបស់នាងខ្ញុំហ្នឹងនេះពឹងក្តាប់ឲ្យផ្កាអូឲ្យស្ញេះនេះតគ្នាដែរមកឡើងក្តាប់មកនេះហើយផ្កាផ្លោកនេះមានពីរតូនក្តាប់ម្ទេសក្តាប់ម្ទេសចាប់ដើមក្តាប់ហើយពេលនេះយើងបានញ៉ាំហើយនេះក្តាប់ស្ញេះតាមទ្របពុតញងនេះវិញថាវាថ្លោះនោះថ្លោះដល់ហើយនេះមើលណាអូដល់ហើយល្ងិតឆ្លុំហើយនឹងដើមអីគេហៅកន្ទ្រោកនេះវិញវាក៏ឡើងដូចគ្នាដែរនេះរនោងការណងការណងការណងទ្របកូនទ្របស្រួយណាស់ឥឡូវវាបានខ្ពស់នេះតែក្មេងអ្នកដើមដើមខ្ញុំមិនបានដើមទេទេទេដែរកូនម្រះព្រៅនេះវិញអូយតិចទៀតបងប្អូនណាត្រូវការនេះមើលតម្លាក់លេខតម្លាក់ទីតាំងហើយនេះដល់ហើយយាយនេះម្រះកូនម្រះព្រៅនេះស្ញេះរមងទេទេតែទ្របអគោថាដល់ហើយនេះឥឡូវចាប់ដើមផ្កាយដាក់3ដាក់2ដើមនៅហ្នឹងឥឡូវវាល្អមែនទែននេះសណ្ដែកគួរនេះសណ្ដែកគួរណាសណ្ដែកគួរចានេះសណ្ដែកឡើងត្រើងចានេះបានដល់ទៅសាប់ផ្កាយផ្លែហើយតិចស្នេះហើយនេះបេះបានដែកគួរហើយចំណែកអានេះគឺក្តាបក្តាបហ្នឹងយើងយកឈើពីនោះមកហ្នឹងក៏វាយទៅចឹងក៏ឡើងត្រើងដែរទេត្រឡាចក្ដែកអង្គុយនេះវិញក៏វាមានផ្លែហើយនេះបេះពីថ្ងៃទៀតបេះមិនបេះបានមួយឆាដែរតែអាចបានប្រហោះបបេះទេមកពីម៉ែមិនអ្នកបេះចាអ្នកបេះព្រឹកមិញក៏អ្នកបេះក៏អ្នកធ្វើម្ហូបចំណែកនេះគឺក្តាតដែរដាក់ផើងចែកគាត់អ្នកដាំគឺគុលក្រៃចាគុលក្រៃនេះគឺកូនល្ហុងក្រៃនេះជាល្អមែនតើនេះ